ទៀន Idol Junior រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី3និយាយថាការប្រឡងប្រជែងវគ្គ Live Show នេះអ្វីដែលពិបាកជាងគេនោះគឺការគ្រប់គ្រងអារម្មណ៍នឹងតែម្ដងប្រាប់ខ្លួនឯងថាកុំភ័យកុំខ្លាចតែនៅតែភ័យនៅតែបារម្ភជាពិសេសសប្តាហ៍ថ្មីនេះបទចម្រៀងក៏ថ្មីពេលវេលាហាត់សមក៏មានមិនសូវច្រើនតែខ្ញុំបានខិតខំប្រឹងប្រែងហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននៅតែចូលចិត្តទឹកដមសម្លេងរបស់ខ្ញុំហើយនៅតែគាំទ្រខ្ញុំឲ្យកាន់តែច្រើនIdol Junior រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី3បានអូនមកនៅជិតបង
អើយជួយខ្ញុំផងចាស់បានមុនហ្នឹងចាពេលដែលមីងមកដល់សិទ្ធិយោផ្សាយរបស់យើងភ្លៀងមកមេដែរតាមានណាចាស់និយាយអត់ទេនៅម្ដងផ្ទះមីងចាស់និយាយនៅបត់ហ្នឹងគឺច្រៀងស្របពេលហ្មងសូមបត់លោកតាឲ្យភ្លៀងធ្លាក់មកផ្ទុះបណ្ដោយមិនតែវាស្របពេលចាកប់ជួនទេកប់ជួនចាណាមួយរដូវកាលនេះគេថារដូវវស្សាហ្នឹងហើយជួនរៀងជួនភ្លៀងមើលមិនទៀងឡើយហើយកូវីដក៏យកមកច្រៀងទៅពេញចិត្តបត់ហ្នឹងហ៎ពេញចិត្តតាពូពេញចិត្តមកយកមកច្រៀងកូវីដអូអាចសាគ្រូភ្លេងមិនហ្នឹងចង្វាក់របៀបអាឡែងពេលមុនឲ្យរ្វាំងចាប់ចូលដល់ឃ្លាទី2អ្នកគេបូបូលេរ៉ូអូឡូស្វារ៉ាវ៉ាមិញបូសានាវ៉ាមិនបងបងពូបងចង់សាក់ហ៎ណាចង់សាក់អីមានអីដាក់មកឃ្លាមអត់ទេអត់ទេចង់យកអាឡៃបូរ៉ូអាពុយទៀតបូសានាវ៉ាមិនសុំសុំកន្លែងកន្លែងនឹងតិចមកអាដាក់រាំរាំចេះរាំបងអូអូណាណាមកពូអងបរៀនបាយពី1បងខោអត់ទេតែឲ្យពុបលរំទៀតណាខោនឹងយាហ្មងសរសើរអង្បលក៏រំកលាស់ល្អមានអារម្មណ៍ថាមើលមកឯងទៅដូចយើងយកសជុះ3ជាន់មកកលាស់អត់ទេមិនមែនរឿងជុះទេអាហ្នឹងអត់សំខាន់ទេនីសាសំខាន់អីទៅវាបោកចុះបោកឡើងអរតែខ្ញុំមើលបលខ្ញុំមើលបលឲ្យរំមិញចាស់ដល់ដងឲ្យធនធានហ្មងធនធានតែចូលធីមបានទេពេញហើយតែគ្នាស្អប់ត្រង់អាឡៃវាបោកណាស់ផ្្លាត់ចុះផ្្លាត់ឡើងអញ្ចឹងយើងរត់មិនទុកទៅចូលចូលទៅតែហាមយកអីដល់តូចខ្ញុំចូលអូខេឥឡូវបាទចាច់សូណូបាទបាត់ទម្រៀងដែលកូវីដជ្រៀងមិនហ្នឹងបាទយ៉ាងមិនដែរបាទការធ្លៀងអើយជួយខ្ញុំផងអត់មានអីពិបាកសោះសម្រាប់បាត់ចម្រៀងមួយបាត់នេះចំពោះកូវីដពូសុំសរសើរសរសើរខ្លាំងមែនទែនបាទប៉ុន្តែពូនៅចង់សួរមួយសួរថងបើសិនជាដោយសារឥឡូវខែនេះចូលខែវស្សាហើយបើសិនជាពេលហ្នឹងក្មួយកំពុងតែច្រៀងបទហ្នឹងហើយចៃដន់ផ្ទះមីងលាក់កំពុងតែត្រូវលិចទឹកក្មួយឯងសប្បាយចិត្តនឹងច្រៀងជូនមីងលាក់អត់អត់អត់លាក់ sorry អត់មានអត់មានអីមកប្រៀបធៀបមួយខាងលោកវិបលហើយបាទខ្លាចលេចផ្ទះមីងទៅខ្លាចមីងអត់បានអីនៅអូអញ្ចឹងហ៎ខ្ញុំឯងក្មួយចិត្តល្អមែនតាមកផ្លែតមកផ្លែតហ្នឹងព្រោះធម្មតាបានស្រុកគេក៏លេចដូចគ្នាហ្នឹងហេឈាមផត់ទេរឿងហ្នឹងហ៎មកប្រមាណ100មីលីម៉ែត្រមកមក100មីលីម៉ែត្រលេចអស់បាទការពៀមតាន់ទេរឿងខ្លះអរគុណកូវីដថ្ងៃនេះធ្វើបានកាន់តែល្អជាងសប្តាហ៍មុនទៀតពូនឹកស្មានម្ដងសោះថាកូវីដជាងបាត់បែបនេះពីរោះមែនតើព្រោះខ្លាំងពូស្លាញ់អរគុណច្រើនកូវីដអរគុណពូអរគុណជាបន្តសូមជួយចាញ់នីសាអរគុណចាជំរាបសួរកូវីដកំឡោះខែតកែវពិតជាមិនធម្មតាវិញ្ញាសាបែបណាក៏ទៅបានដែរមិញនៅតែហ៊ាននិយាយថាកូវីដស៊ីផុយគ្រប់បាត់តែម្ដងអរគុណបាត់មួយនេះទៀតកាន់តែត្រូវសម្លេងហើយនឹងត្រូវស្ទាយរបស់កូវីដបកស្រាយឡើងឥតខ្ចោះហើយអត់មានចំណុចខ្វះខាតត្រង់ណាច្បាស់ច្បាស់មេឡូឌីហើយគ្មានការផិតផ័យហើយបើនិយាយអំពីកាយវិការទឹកមុខអីហ្នឹងគឺមកកプレទៅក្នុងបទចម្រៀងហ្នឹងគឺអត់មានអីដែលថាចំណុចខ្វះខាតដែលអាចឲ្យមីងចាប់កំហុសបានអញ្ចឹងមីងសង្ឃឹមយ៉ាងមុតមមម
ជឿជាក់ថាក្មួយទទួលការគ្រប់គ្រងបានយ៉ាងច្រើនពីបងប្អូនទស្សនិកជនដើម្បីទៅវគ្គបន្តទៀតអរគុណមីងបាទសូមអរគុណបាទសូមអញ្ជើញបាទចាច់លីនបាទជំរាបសួរអរគុណកូវីដមីងកំពុងតែចង់រោមមុខអ្នកណាច្រៀងបត់ហ្នឹងព្រោះមីងនេះបងសូណូគាត់និយាយថាលិចផ្ទះមីងលាក់តែមិនលិចផ្ទះមីងលាក់ឲ្យលិចផ្ទះមីងលីនមែនតើប្រហែលថ្ងៃមុនលិចចូលវិសចូលដល់ក្នុងផ្ទះដែរដោយសារតែផ្ទះម៉ាក់ខ្ញុំគាត់រៀងទំនាបអញ្ចឹងណាប៉ុន្តែអត់អីទេយើងម្ដងមកកាលយើងលុយទឹកលេងចាតែគ្រាន់តែពេលដែលលិចចូលផ្ទះម៉ាក់ផងខ្ញុំគ្រាន់តែបើក TikTok ឬបត់ខ្ញុំសើចហ្មងខ្ញុំថាហីហើយក៏ចុះអ្នកណាក៏ចេះបង្កើតបត់ហ្នឹងណាហើយងាកមកសមត្ថភាពរបស់ COVID វិញមីងសុំតសាមែនតើមីងមើល COVID អត់ប្រិចភ្នែកទេ COVID ជាបេក្ខជនដែលមានសម្លេងមួយគេហៅថាធំក្រអួនល្អហើយមានអារម្មណ៍ទាំងហើយហៅនៅក្នុងបត់ចម្រៀងទោះបីជាបត់ចម្រៀងនេះបន់ឲ្យផ្ទះគេលិចទេប៉ុន្តែអារម្មណ៍របស់កូវីដគឺមានមនោសញ្ចេតនាក្នុងនឹងយ៉ាងជ្រាលជ្រៅតែម្ដងចា៎ហើយរាល់ដង្ហើមក៏ដូចជាពិសេសចង្វាក់ល្អមែនតែនបទប្រភេទនេះច្រៀងអាចហត់ពីព្រោះដង្ហើមជាប់គ្នាហើយពាក្យត្រូវតែជាប់គ្នាតែម្ដងអញ្ចឹងមីងតសើកូវីដអញ្ចឹងកូវីដជាក្មេងដែលច្រៀងព្រោះបែបនេះមីងជឿថាកូវីដនឹងមានហ្វេនជាច្រើនបោះឆ្នោតគាំទ្រកូវីដអរគុណមីងអរគុណអរចាស់ទាំង3បាទសូមជម្រាបជូនថាបាយកជនកូវីដមានលេខកោសម្គាល់លេខ3ខំលេខផ្ញើសារគាំទ្រជូនពរសំណាងល្អណាវិណាជូនពរជោគជ័យសំណាងល្អណាកូវីដចាសូមអញ្ជើញទៅកាន់ទីកន្លែងសូមផ្ដល់ជាសំឡេងផ្ដល់ជាកម្លាំងចិត្តជូនញ៉ាំកូវីដម្ដងទៀតអេមបូឌីនអាយដលជូនីរដូវកាលទី2វគ្គ live show សប្ដាហ៍ទី3